លោកប្រធាចារ្យសាន កំសៀនបានសម្រេចបំណងប្រាថ្នាទាំង3ធំៗរបស់គាត់មុនពេលលាចាកលោកលោកប្រធាចារ្យសាន កំសៀនបានកើតនៅថ្ងៃទី24ខែមីនាឆ្នាំ1945និងបានទទួលមរណភាពនៅថ្ងៃទី3ខែមិថុនាឆ្នាំ2025នៅក្នុងអាយុ80ឆ្នាំដោយលោកបានបន្សល់ទុកស្នាដៃដ៏ធំធេងសម្រាប់កូនខ្មែរជំនាន់ក្រោយបំណងប្រាថ្នាទាំង3ធំៗរបស់លោកប្រធាចារ្យសាន កំសៀនដែលលោកបានសម្រេចមុនពេលដែលលាចាកលោកនេះទៅគឺបំណងប្រាថ្នាទី1របស់លោកប្រធាចារ្យសាន កំសៀននោះគឺបានធ្វើឲ្យគុណបុក្កតោរស់ឡើងវិញលោកប្រធាចារ្យក្រមាមាសសាន កំសៀនគឺជាបុគ្គលដ៏សំខាន់បំផុតដែលបានរួមចំណែករៀបចំនិងបានចងក្រងក្បាច់គុណបុក្កតោក្នុងសម័យទំនើបឲ្យល្បីល្បាញយ៉ាងទូលំទូលាយលោកគឺជាស្ថាបនិកក្នុងការបង្កើតឲ្យមានសហព័ន្ធក្បាច់គុណបុក្កតោកម្ពុជានិងសាលាបុក្កតោកម្ពុជាទោះបីជាលោកប្រធាចារ្យត្រូវភៀសខ្លួនពីប្រទេសកម្ពុជាទៅសហរដ្ឋអាមេរិកក្រោមការចោទប្រកាន់របស់ជនជាតិវៀតណាមជំវិញការបង្ហាត់បង្រៀនកីឡាហាប់គីដូនិងបុក្កតោនៅលើទឹកដីប្រទេសថ្មីលោកប្រធាចារ្យសាន កំសៀនក៏បានបន្តចែករំលែកចំណេះជំនាញក្បាច់គុណមរតកដូនតាខ្មែរដល់អ្នកដទៃទៀតនៅសហរដ្ឋអាមេរិកផងដែរនៅក្នុងឆ្នាំ1992លោកតាប្រធាចារ្យសាន កំសៀនបានវិលត្រឡប់មកប្រទេសកំណើតវិញដើម្បីស្ដារគុណបុក្កតោបន្ទាប់ពីបានបាត់បង់ក្នុងសម័យសង្គ្រាមលោកប្រធាចារ្យបានចាប់ផ្ដើមបណ្ដុះបណ្ដាលដល់ក្មេងជំនាន់ក្រោយឲ្យកាន់តែមានធនធានរហូតបង្កើតក្លឹបបង្ហាត់គុណបុក្កតោសហព័ន្ធគុណបុក្កតោនិងបានបង្កើតសៀវភៅក្បាច់គុណបុក្កតោដែលមានក្បួនខ្នាតមេគុណនិងក្បាច់ត្រឹមត្រូវបំណងប្រាថ្នាទី2របស់លោកប្រធាចារ្យសាន កំសៀននោះគឺបានដាក់ក្បាច់គុណបុក្កតោចូលក្នុងអង្គការ UNESCO វ័យកាន់តែច្រើនសុខភាពកាន់តែដុនដាបលោកប្រធាចារ្យក្រមាមាសសាន កំសៀនចង់ឃើញក្បាច់គុណបុក្កតោចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ដែលនេះគឺជាបំណងប្រាថ្នាដ៏ធំបំផុតរបស់លោកប្រធាចារ្យនៅទីបំផុតក្បាច់គុណបុក្កតោត្រូវបានដាក់ចូលដោយជោគជ័យក្នុងបញ្ជីបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO នៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022រីឯបំណងប្រាថ្នាធំទី3របស់លោកប្រធាចារ្យនោះគឺការដាក់ក្បាច់គុណបុក្កតោចូលទៅក្នុងកីឡាស៊ីហ្គេមលោកតាក្រមាមាសសាន កំសៀនគឺលោកចង់ឃើញក្បាច់គុណបុក្កតោចូលទៅក្នុងកីឡាស៊ីហ្គេមលើកទី32កាលពីឆ្នាំ2023កាលពីឆ្នាំ2023នៅពេលនោះប្រទេសកម្ពុជាជាអ្នកទទួលរៀបចំធ្វើជាម្ចាស់ផ្ទះលើកដំបូងបំណងប្រាថ្នារបស់លោកប្រធាចារ្យបានសម្រេចដោយក្បាច់គុណបុក្កតោបានចូលជាធរមាននៅក្នុងកីឡាស៊ីហ្គេមក្នុងនាមជាម្ចាស់ក្បាច់គុណកម្ពុជាទទួលបានមេដាយមាសចំនួន9មេដាយប្រាក់8និងមេដាយសំរឹទ្ធចំនួន3ក្នុងចំណោមវិញ្ញាសាចំនួន21នៃក្បាច់គុណបុក្កតោនៅក្នុងកីឡាស៊ីហ្គេមសរុបជារួមលោកប្រធាចារ្យក្រមាមាសសាន កំសៀនលោកបានលះបង់កម្លាំងកាយកម្លាំងចិត្តនិងប្រាជ្ញាស្មារតីពេញមួយជីវិតរបស់លោកដើម្បីធ្វើឲ្យកីឡាក្បាច់គុណបុក្កតោរស់ឡើងវិញនិងត្រូវបានគេទទួលស្គាល់ទូទាំងពិភពលោកហើយបានចូលទៅក្នុងបញ្ជីកីឡាស៊ីហ្គេមនិងបានចុះបញ្ជីទៅក្នុងអង្គការ UNESCO ថែមទៀតផងនេះគឺជាបំណងប្រាថ្នាធំៗទាំង3របស់លោកប្រធាចារ្យក្រមាមាសសាន កំសៀន